បាទសូមគោរពជំរាបសួរបាទក៏ដូចជាសួស្តីបាទទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នា បាទដែលគាត់ចូលចិត្តតាមដាននៅតម្រុយឆ្នោតវៀតណាមបាទបាទសម្រាប់ថ្ងៃទី3ខែ7ឆ្នាំ2025បាទគឺលោកគ្រូក៏មានជាតម្រុយលេខ free បាទដើម្បីធ្វើមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទទាំងនៅក្នុងបណ្ដាញសង្គម YouTube បាទក៏ដូចជានៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាផងដែរបាទ បាទហើយប្រធានចំពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានឃើញនៅវីដេអូនេះហើយបាទសូមកុំភ្លេចបាទជួយចុច like និងជួយចុច share នៅវីដេអូនេះម្នាក់មួយម្នាក់មួយផងបាទដើម្បីឲ្យពុកម៉ែបងប្អូនថ្មីថ្មីហ្នឹងគាត់បានទស្សនាវីដេអូនេះទាំងអស់គ្នាផងដែរបាទឬក៏ពុកម៉ែបងប្អូនជួយ add មក account លោកគ្រូម្នាក់មួយបាទមានលៀបឆ្នោតយន្តថ្មីបាទជួយ add មកម្នាក់មួយម្នាក់មួយមកបាទឬក៏ពុកម៉ែបងប្អូនអាច add ចូលជា Telegram ក៏បានបាទព្រោះលេខគឺលោកគ្រូមាន ជាប់ជា Telegram ដែរបាទគឺមាន071 24បាទ42និង400បាទគឺអាច add ជា Telegram ក៏បានឬក៏អាច call តាមលេខក៏បានបាទបាទហើយសម្រាប់ថ្ងៃទី2ម៉ោង6:30នាទីគឺយើងបានហេងមកគ្រាប់បាទសម្រាប់ម៉ោង6:30នាទីបាទគឺយើងបាន44មកគ្រាប់បាទសម្រាប់ប៉ូសេបាទគឺយើងបានហេងមែនទែនបាទហើយបើសិនជាពុកម៉ែបងប្អូនឬក៏កូនសិស្សរបស់លោកគ្រូដែលបានយកលេខនេះទៅលេងបាទសូមកុំភ្លេចជួយដាក់សគុណឲ្យផងបាទគឺប្រអីលេខដែលគ្រូឲ្យលេងគឺតិចខ្ទង់មែនទេបាទពុកម៉ែបងប្អូនគឺមួយគ្រាប់ហ្នឹងគឺលោកគ្រូឲ្យលេងតែ2ប៉ុស្តិ៍ទេបាទហើយលោកគ្រូគាត់ឲ្យលេងច្រើនប៉ុស្តិ៍ដូចគេដែរបាទហើយលោកគ្រូក៏ឲ្យលេងតែមួយគ្រាប់ហ្នឹងគឺលេងតែ2ប៉ុស្តិ៍ទេបាទគឺអត់មានច្រើនប៉ុស្តិ៍ដូចគេទេគឺលេងតែ2ប៉ុស្តិ៍ទេបាទពុកម៉ែបងប្អូនហើយបើសិនជាមានចំណាប់អារម្មណ៍ចង់បានមួយគ្រាប់លេង2ប៉ុស្តិ៍គឺពុកម៉ែបងប្អូនអាចតាក់ទងមកតាម account Facebook បាទមានលៀបឆ្នោតយុទ្ធថ្មីរបស់លោកគ្រូបានបាទឥឡូវនេះយើងមកមើលតម្រុយឆ្នោតដែលលោកគ្រូ free ទាំងអស់គ្នាបាទសម្រាប់លេខអូសបាទគឺលោកគ្រូមានខ្ទង់10និងខ្ទង់5គឺលេខ A B C D បាទខ្ទង់10និងខ្ទង់5គឺលេខ A B C D ហើយសម្រាប់លេខបុកគឺមាន16 18 54ហើយនិង56គឺលេខ A B C D គ្នាហើយ3លេខគឺមាន156គុណបាទបើសិនជាពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អីគឺអាចកត់លេខនេះយកទៅចាក់បានប៉ុន្តែបើសិនអត់ចង់បានលេខ free គឺគាត់ចង់បានមកគ្រាប់លេង2ប៉ុស្តិ៍បាទគឺតាក់ទងតាម account Facebook ដោយលោកគ្រូដាក់ពីខាងដើមវីដេអូអញ្ចឹងឬក៏អាច call តាមលេខក៏បានបាទ071 22 400បាទ071 24 42និង400បាទគឺអាច